អង្គុយគិនពីរឿងគ្រប់យ៉ាងម្តេចក៏បែបនេះព្យាយាមកាត់ស្ទ្រេងពីអារម្មណ៍ដែលមិនល្អកាន់តែគិតកាន់តែបញ្ហារឿងរ៉ាវមានមិនចេញចប់ហេតុអ្វីបែបនេះមិនយល់ឡើយទួមខំបុនយល់ប្រាប់យ៉ាងណាក៏គេមិនអើនៅជឿជាក់គ្រប់រឿងបានឡើយព្រោះហេតុអ្វីយល់តែចិត្តខ្លួនឯងអារម្មណ៍គេយ៉ាងណាក៏មិនខ្វល់សែនឆ្លងនឹងហេតុអ្វីគ្មានហេតុផលបែបនេះតើចាំបាច់ត្រូវតាមគប់ចិត្តរហូតឬយ៉ាងណាទើបត្រូវនឹងអ្វីដែលជីវ៉ាអូនចង់បានឬមិនធុញទ្រាន់ខ្លះមែនទេរាល់ទង្វើរឿងដូដែលដូដែលដល់ពេលបែបនេះអស់កម្លាំងមិនដឹងធ្វើអ្វីធ្វើតាមអស់ហើយតាមគប់ចិត្តថ្លៃឬនៅមិនត្រមត្រនមែនទេដល់ពេលបែបនេះដឹងតែមានអារម្មណ៍មិនល្អអត់ way មិនដែលយល់ចិត្តគ្នាសោះបែបនេះខំបុនយល់ប្រាប់យ៉ាងណាក៏គេមិនអើនៅជឿជាក់គ្រប់រឿងបានឡើយព្រោះហេតុអ្វីយល់តែចិត្តខ្លួនឯងអារម្មណ៍គេយ៉ាងណាក៏មិនខ្វល់សែនឆ្លងនឹងហេតុអ្វីគ្មានហេតុផលបែបនេះតើចាំបាច់ត្រូវតាមគប់ចិត្តរហូតឬយ៉ាងណាទើបត្រូវនឹងអ្វីដែលជីវ៉ាអូនចង់បានឬមិនធុញទ្រាន់ខ្លះមែនទេរាល់ទង្វើដែលធ្វើរឿងបែបនេះអស់កម្លាំងមិនដឹងធ្វើអ្វីធ្វើតាមអស់ហើយតាមគប់ចិត្តថ្លៃឬនៅមិនត្រមត្រនមែនទេដល់ពេលបែបនេះដឹងតែមានអារម្មណ៍មិនល្អហត់នឹងបោះស្រាយរឿងរ៉ាវបន្តហេតុអ្វីមិនដែលយល់ចិត្តគ្នាសោះខំបុនយល់ប្រាប់យ៉ាងណាក៏គេមិនអើនៅជឿជាក់គ្រប់រឿងបានឡើយព្រោះហេតុអ្វីយល់តែចិត្តខ្លួនឯងអារម្មណ៍គេយ៉ាងណាក៏មិនខ្វល់
แสนเช้านั่งหายด้วยขมิ้นหายพอแบบนี้ต่อจำบัดเตยตามกบจันโรหดหรืออย่างนั้นเติบเรนังไว้ได้จีว่าโอนจองบ้านหรือมันทุนตรอนคลาแม่นเตโรต้องเวอเรื่องโดได้โดได้โดเปลบายนี้ออกกำลังมันดังเพื่อไว้เพื่อตามโอ้หายตามกบจันทร์ไหลหรือในมันตรมกรอนแม่นเตโดเปลบายนี้ดังเตมีนอารมณ์มันแอดไว้มันได้ย่อจนเกลียดซ้อแบบนี้